មន្ទីរពេទ្យផាកវេសង្ហបុរីនិង AIA កាលពីថ្ងៃ10ធ្នូនាពេលថ្មីថ្មីនេះបានបើកសិក្ខាសាលាទៅលើប្រធានបទចំនួន2នៅក្នុងកម្មវិធីម៉ោងសុខភាពលោកស្រីតានពូលីននាយកប្រតិបត្តិនៃមន្ទីរសម្រាប់ព្យាបាល Sing Space Zelis Medical Center នៅជាអ្នកគ្រប់គ្រងមជ្ឈមណ្ឌលផ្ដល់ការប្រឹក្សានៅសង្ហបុរីបានលើកឡើងថាមន្ទីរពេទ្យផាកវេសង្ហបុរីបានបង្កើតកម្មវិធីនេះឡើងបំណងបង្កើនចំណេះដឹងដល់មនុស្សគ្រប់រូបនិងដើម្បីចូលរួមលើកស្ទួយវិស័យសុខាភិបាលនៅកម្ពុជាដោយបានអញ្ជើញវាគ្មិនចំនួន2រូបមកពីមន្ទីរពេទ្យផាកវេសង្ហបុរីនោះគឺអ្នកស្រីវេជ្ជបណ្ឌិតឆៃអ៊ីនិនអ្នកឯកទេសផ្នែកជំងឺមហារីករោគស្ត្រីនិងវេជ្ជបណ្ឌិត Michael Ross McDonald ឯកទេសគឺផ្នែកជំងឺបេះដូងមកពីមន្ទីរពេទ្យ Mount Elizabeth សង្ហបុរីដល់ឡែកមន្ទីរពេទ្យ Parkway សង្ហបុរីមានចំនួន4សាខាទី1គឺ Mount Elizabeth ទី2 Mount Elizabeth New Vienna ទី3 Genigal និងទី4 Parkway East ទន្ទឹមនឹងនោះនៅក្នុងមន្ទីរពេទ្យក៏មានចំនួន36ឯកទេសដែលមានក្រុមការងារគ្រូពេទ្យជាង 2,000 នាក់ជាមួយគ្នានោះអ្នកស្រីវិជ្ជបណ្ឌិតឆៃអ៊ីនិនអ្នកឯកទេសផ្នែកជំងឺមហារីករោគស្ត្រីបានចែករំលែកអំពីប្រធានបទរឿង3យ៉ាងដែលគួរតែយល់ដឹងអំពីជំងឺមហារីកមាត់ស្បូនថារឿងទី1គឺជំងឺមហារីកមាត់ស្បូនអាចការពារបានទី2វិធីសាស្ត្រការការពារនោះគឺដោយការចាក់វ៉ាក់សាំងបង្ការការពារជំងឺមហារីកមាត់ស្បូនទី3ការធ្វើតេស្តរកមេរោគជំងឺមហារីកមាត់ស្បូនវាជាស្តង់ដារចាំបាច់បន្ទាប់ពីការគៀកយកនៅកោសិកាមាត់ស្បូនទៅពិនិត្យដែលពីបច្ចេកទេសហៅថា Pap smearនៅពេលដែលយើងទទួលបានលទ្ធផលវិជ្ជមាននៃជំងឺមហារីកមាត់ស្បូនយើងត្រូវបញ្ជាក់ថាតើវាស្ថិតនៅក្នុងដំណាក់កាលណាមួយដើម្បីរកវិធីសាស្ត្រនៅក្នុងការព្យាបាលឲ្យបានត្រឹមត្រូវអ្នកស្រីវិជ្ជបណ្ឌិតសូមលើកទឹកចិត្តឲ្យស្ត្រីគ្រប់រូបគួរស្វែងយល់អំពីជំងឺមហារីកមាត់ស្បូនឲ្យបានច្រើននិងគួរណែនាំសាច់ញាតិឬកូនស្រីរបស់ខ្លួនមកចាក់វ៉ាក់សាំងបង្ការជំងឺមហារីកមាត់ស្បូនឲ្យបានគ្រប់គ្នាហើយសម្រាប់ស្ត្រីដែលមានគ្រួសាររួចហើយនោះក៏គួរតែត្រូវធ្វើតេស្តរកមេរោគជំងឺមហារីកមាត់ស្បូនដែលហៅថាHPV testing ដើម្បីត្រៀមខ្លួនក្នុងការការពារឲ្យបានត្រឹមត្រូវចំណែកឯវិជ្ជបណ្ឌិត Michael Ross McDonald ឯកទេសផ្នែកជំងឺបេះដូងមកពីមន្ទីរពេទ្យ Mount Elizabeth បានលើកឡើងពីប្រធានបទឃាតករលាក់មុខគឺជំងឺលើសសម្ពាធឈាមនិងជំងឺបេះដូងថាប្រជាប្រដ្ឋគ្រប់គ្នាដឹងហើយថាហេតុអ្វីបានជាជំងឺសម្ពាធឈាមជាឃាតករលាក់មុខនិងមូលហេតុដែលបង្កឲ្យជំងឺលើសសម្ពាធឈាមព្រមទាំងអាចកំណត់រោគនៅមេរោគវិនិច្ឆ័យបានដោយរបៀបណាគាត់ក៏បានចង្អុលបង្ហាញអំពីកត្តាប្រឈមនៃជំងឺបេះដូងមួយចំនួនដែលអាចកើតមានព្រមទាំងការផ្លាស់ប្ដូរនៃរបៀបរបបនៃការរស់នៅរបស់ពួកយើងដើម្បីកាត់បន្ថយនៃជំងឺលើសសម្ពាធឈាមព្រមទាំងកត្តាប្រឈមផ្សេងៗសម្រាប់ជំងឺបេះដូងផងដែរ